ថ្ងៃនេះខ្ញុំកណ្ដាអាត្មាភាពនឹងលើកយកចែងជាអ្នកខ្មែរយើងមួយទៀតហើយដែលជាកំហើញថ្មីតកតងទៅនឹងធម៌បីយ៉ាងគួរត្រិះរិះពិចារណាដែលមកភាពចងចាយជាកតេអប់រំហើយក៏ក្នុងន័យដើម្បីលើកស្ទួយដល់អសរសាស្ត្រខ្មែរផងដែរណាញាតិញោមពុទ្ធបរិស័ទបងតកតងទៅនឹងធម៌4យ៉ាងគួរត្រិះរិះពិចារណាមានដូចតទៅធម៌ទី1គឺថែរក្សាសុខភាពផងក៏ម្ល័យតែរកស៊ីផ្លេចគិតពីសុខភាពខ្លួនឯងអ្នកចំនួនក្តីអ្នករវល់ក្នុងកិច្ចការងារដាំស្លឬក៏មើលថែកូនចៅក្តីពេលខ្លះទៅអាល័យតែគិតរឿងមើលថែកូនមើលថែចៅគិតតែអំពីការប្រកបមុខរបររកស៊ីផ្លេចថែរក្សាសុខភាពផ្លេចតែមើលសុខភាពដល់ពេលសុខភាពនឹងធ្លាក់ឈឺយ៉ាងយ៉ាប់ទៅពិនិត្យសុខភាពទៅក៏វាហួសពេលទៅហើយញាតិញោមធ្លាប់ស្គាល់ Bill Gates ហើយសុទ្ធតែជាអ្នកដែលរវល់នឹងការងាររកស៊ីជំនួញជាអ្នកដែលបង្កើត Microsoft ដំបូងគេនៅលើពិភពលោករហូតដល់យើងប្រើប្រាស់ទូទាំងពិភពលោកហ្នឹងរវល់តែកិច្ចការងារផ្ទាល់ខ្លួនរបស់គាត់គាត់មិនបានថែសុខភាពទេចុងក្រោយជំងឺរបស់គាត់ធ្លាក់ដល់ចំណុចចុងក្រោយធ្ងន់ធ្ងរធ្ងន់ធ្ងរហួសពេលទៅហើយដល់ពេលត្រូវព្យាបាលទោះជាមានលុយរាប់ពាន់លានដុល្លារក៏គ្មានគ្រូពេទ្យណាអាចព្យាបាលបានដែរដោយសារតែយឺតពេលក្នុងការព្យាបាលអញ្ចឹងទោះជារវល់យ៉ាងណាក៏ដោយសូមឲ្យតែសុខភាពថែសុខភាពផងលុយកាក់អាចកើតក្រោយតែសុខភាពមិនងាយនឹងរកបានទេអញ្ចឹងបានព្រះអង្គសម្ដែងថាអរោគ្យាបរមាលាភីការមិនមានរោគជាលាបដ៏ឧត្តមបើសិនជាយើងមានរោគមានជំងឺឈឺដង្កាត់ច្រើនហើយយើងមិនខំប្រឹងព្យាបាលយើងមិនទៅតេស្តសុខភាពមើលដល់ពេលយើងទៅតេស្តសុខភាពមើលយើងដឹងយើងអាចតាមដានជំងឺនឹងបានតែដល់ពេលយើងទុកឲ្យជ្រុលពេលគឺមិនអាចព្យាបាលបានទេនឹងចំណុចទី1ចំណុចទី2ថែសារសុខភាពផ្លូវកាយឲ្យកុំភ្លេចថែរសារសុខភាពផ្លូវចិត្តផងនឹងធទី2ថែរក្សាសុខភាពផ្លូវកាយនេះយើងបរិភោគអាហារណាដែលមានផាសុខភាពកុំបរិភោគអាហារណាដែលមានជាតិគីមីប៉ះពាល់ដល់សុខភាពច្រើនពេកហើយក៏យើងថែរក្សាសុខភាពផ្លូវចិត្តដែរកុំខឹងកុំឆេវឆាវកុំក្រោធច្រើនពេកកុំទើសគេច្រើនពេកនឹងចំណុចទី2ធទី2ធទី3ថែទាំសុខភាពម៉ែឪខ្លះផងតើគាត់មានជីវិតរស់នៅព្រោះម៉ែឪចាស់ចាស់គាត់ឃ្លានណាអញ្ចឹងយើងយកចិត្តទុកដាក់ថែរក្សាសុខភាពគាត់មើលថែគាត់ណាថ្នមចិត្តថ្នមគំនិតថ្នមពាក្យសម្ដីគោរពគាត់ផងតើគាត់មានជីវិតរស់នៅពេលខ្លះគាត់ឈឺក៏គាត់មិនហ៊ានរំខានកូនដែរតាល់តែគាត់ឈឺដល់ដំណាក់កាលចុងក្រោយទើបកូនប្រុសស្រីដឹងទើបបញ្ជូនគាត់ទៅពេទ្យហួសពេលហើយណាហួសពេលហើយយឺតពេលហើយអញ្ចឹងយើងក៏មកឡាយតែរវល់នឹងប្រពន្ធនឹងកូនភ្លេចម៉ែឪបើដឹងថាគាត់មិនសូវស្រួលដឹងថាគាត់សុខភាពអន់អញ្ជើញគាត់នាំគាត់ទៅជួបនឹងដុកទ័រដើម្បីពិនិត្យសុខភាពគាត់មើលតាមដានជំងឺគាត់មើលបើចង់ឲ្យគាត់មានអាយុវែងបើចង់ឲ្យគាត់មានសុខភាពល្អនឹងធទី3ធទី4ណាថ្លៃធ្នូកើតចេញពីការគោរពច្បាប់អញ្ចឹងខ្មែរយើងក៏បានបង្កើតជាទស្សនៈអប់រំផងដែរថាវិន័យនាំមកនៅសេចក្តីថ្លៃថ្នូរអញ្ចឹងវិន័យមានន័យថាការគោរពច្បាប់នឹងនាំមកនៅសេចក្តីថ្លៃថ្នូរអាត្មាភាពសូមលើកយកតែចំណុច4យ៉ាងនេះទេសូមអរប្រគុណនិងសូមអរគុណ